អ្នករាល់គ្នានៅផែនដីនេះមានរបស់លោកគេជាច្រើនដែលនៅជុំវិញអ្នករាល់គ្នាហើយនឹងខ្ញុំពេលនៅជុំវិញអ្នករាល់គ្នាពោពេញដោយរបស់លោកីនោះអាចមានគំនិតដែលគ្មានព្រះគុណដូច្នេះអ្នករាល់គ្នានឹងដើរតាមផ្លូវមនុស្សលោកីមានគំនិតដោយពួកគេដែលនឹងនាំឲ្យវង្វេងចេញពីព្រះបន្ទូលរបស់ព្រះការវង្វេងចេញពីព្រះបន្ទូលរបស់ព្រះមានន័យថាអ្នករាល់គ្នាលែងមានស្ថានភាពដែលអាចទទួលពោពីព្រះបានទៀតហើយប៉ុន្តែយើងត្រូវតែមានចិត្តឆេះឈួរដោយជាយ៉ាកុបដែលនិយាយថាទោះឆ្អឹងសន្លាក់ត្រគាកខ្ញុំធ្លោះក៏ដោយសូមឲ្យពួកខ្ញុំសិនដូច្នេះព្រះក៏បានប្រទានពួកដល់គាត់ដោយហេតុនោះទើបព្រះបានឲ្យឈ្មោះយ៉ាកុបថាអ៊ីស្រាអែលមែនទេឈ្មោះនេះមានន័យថាអ្នកដែលឈ្នះដោយចំបាប់នឹងព្រះមូលហេតុដែលព្រះប្រទានឈ្មោះនោះដល់យ៉ាកុបគឺដោយសារយ៉ាកុបបានទូលសូមព្រះពរពីទ្រង់ឥតឈប់ឈរហើយនៅទីបំផុតព្រះក៏ប្រទានឲ្យដូច្នេះឈ្មោះអ៊ីស្រាអែលដែលមានន័យថាអ្នកដែលឈ្នះដោយចំបាប់នឹងព្រះត្រូវបានប្រទានដល់គាត់ដោយពិចារណាលើករណីនេះបើយើងចង់ទទួលពរពីព្រះនោះយើងមិនត្រូវបដិសេធកិច្ចការដែលចាំបាច់ដើម្បីទទួលពរនោះទេអ្នកដែលពិតជាចង់ទទួលពរពីព្រះត្រូវតែធ្វើកិច្ចការដែលតម្រូវក្នុងការទទួលបានព្រះពរសូមមើលធីម៉ូថេទី1ចំពូក5 1ខ3បើអ្នកណាបង្រៀនពីសេចក្តីអ្វីផ្សេងទៀតហើយមិនយល់ព្រមតាមពាក្យសម្ដីដែលត្រឹមត្រូវគឺជាព្រះបន្ទូលរបស់ព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើងនិងជាសេចក្តីបង្រៀនដែលត្រឹមត្រូវតាមសេចក្តីគោរពប្រតិបត្តិដល់ព្រះទេមានន័យថាបើចិត្តអ្នករាល់គ្នាមិនស្របតាមសេចក្តីបង្រៀនទេនោះមិនអាចយកចិត្តទុកដាក់បានឡើយអ្នកនោះឈ្មោះថាមានចិត្តធំហើយមិនដឹងអ្វីសោះគឺវក់តែនឹងជោជែកហើយដេញដោលពីនៃពាក្យដែលនាំឲ្យកើតសេចក្តីឈ្នានីសឆ្លុះប្រកែកជេរប្រមាថនិងសេចក្តីសង្ស័យដល់ក្រក់ប៉ុណ្ណោះនេះជាព្រះបន្ទូលរបស់ព្រះដែលបានបង្កើតព្រលឹងរបស់យើងព្រះដែលស្គាល់យើងច្បាស់ជាងអ្នកណាទាំងអស់បានប្រទានព្រះបន្ទូលនេះហើយឲ្យយើងយល់ព្រមតាមពាក្យសម្ដីដែលត្រឹមត្រូវដែលជាព្រះបន្ទូលរបស់ព្រះនិងជាសេចក្តីបង្រៀនដែលត្រឹមត្រូវតាមសេចក្តីគោរពប្រតិបត្តិដល់ព្រះខ5ជាសេចក្តីចំនួនឥតប្រយោជន៍របស់មនុស្សខូចគំនិតការខូចគឺជាអ្វីដែលកើតមានដោយមិនដឹងខ្លួនគឺដូចជាប្រតិកម្មគីមីខាងវិញ្ញាណអីចឹងមានចែងទុកថាចិត្តពួកគេត្រូវខូចហើយពុករលួយទៅបើមិនយល់ព្រមតាមព្រះបន្ទូលរបស់ព្រះនឹងមានសេចក្តីគោរពប្រតិបត្តិទេតើនឹងមានរឿងអ្វីកើតឡើងជាសេចក្តីចំនួនឥតប្រយោជន៍របស់មនុស្សខូចគំនិតហើយឥតស្គាល់អ្វីឥតស្គាល់សេចក្តីពិតដោយស្មានថាការគោរពប្រតិបត្តិដល់ព្រះជាផ្លូវឲ្យបានកំរៃរឿងនេះកើតឡើងនៅពេលយើងមិនយល់ព្រមតាមព្រះបន្ទូលរបស់ព្រះអ្នករាល់គ្នាយើងត្រូវតែខំប្រឹងទទួលពោតាមរយៈសកម្មភាពរបស់យើងដូចជាយ៉ាកុបដែរជាជាងគ្រាន់តែរំពឹងថានឹងទទួលបានព្រះពរយើងត្រូវតែធ្វើសកម្មភាពស្របទៅតាមព្រះពរនោះយ៉ាកុបមិនអាចឈ្នះព្រះដ៏មានព្រះចេស្តាពេលចំបាប់ជាមួយនឹងទ្រង់បានឡើយប៉ុន្តែព្រះឲ្យយ៉ាកុបឈ្នះដោយសារគាត់ចង់បានពោពីព្រះយ៉ាងអន្តេសាឆ្លោះឆ្អឹងសន្លាក់ត្រគាកគឺជាការឈឺចាប់ដ៏ខ្លាំងបំផុតមួយក្នុងចំណោមការឈឺចាប់ដែលយើងអាចជួបប្រទះទោះឈឺចាប់បែបនេះក៏ដោយក៏គាត់មិនញញើតដែរដោយថាទូឆ្លោះឆ្អឹងសន្លាក់ត្រគាកក៏ដោយក៏ទូបង្គំមិនព្រមលែងទ្រង់ទេទាល់តែឲ្យពោទូបង្គំសិនទូបង្គំមិនលែងព្រះហោះទ្រង់ឡើយទាល់តែឲ្យពោទូបង្គំសិនទូបង្គំសូមទោសសូមប្រទានពូដល់ទូបង្គំផងមុនពេលទ្រង់យាងទៅហេតុអ្វីបានជារឿងរ៉ាវរបស់យ៉ាកុបមានចែងទុកក្នុងព្រះគម្ពីរតើគ្រប់យ៉ាងពីអតីតកាលត្រូវបានចែងទុកក្នុងគោលបំណងអ្វីព្រះគម្ពីរប្រាប់ថាគ្រប់យ៉ាងត្រូវបានចែងទុកសម្រាប់នឹងបង្រៀនយើងមែនទេតើរឿងរ៉ាវដែលយ៉ាកុបចំបាប់ជាមួយនឹងព្រះមានផ្ទុកសេចក្តីបង្រៀនអ្វីព្រះបន្ទូលទាំងនេះមិនមែនគ្រាន់តែចែងទុកមកដើម្បីធ្វើឲ្យយ៉ាកុបក្លាយជាវីរៈបុរសដ៏លេចធ្លោក្នុងព្រះគម្ពីរនោះទេ
ករណីរបស់យ៉ាកុបបង្រៀនយើងថាយើងត្រូវតែក្លាយជាមនុស្សដែលចេះអនុវត្តសកម្មភាពដ៏ជាក់លាក់មួយដើម្បីទទួលពរពីព្រះមែនទេ?ដូច្នេះយើងត្រូវតែយល់ព្រមតាមការណែនាំដ៏ត្រឹមត្រូវរបស់ព្រះហើយអនុវត្តតាមជានិច្ចសូមជឿយ៉ាងមុតមាំថាសេចក្តីសន្យាទាំងអស់ដែលព្រះបានប្រទានមកនឹងត្រូវសម្រេចដោយមិនខកខានពេលជឿហើយប្រព្រឹត្តតាមនោះព្រះប្រកាសជានឹងបំពេញតាមសេចក្តីសន្យារបស់ទ្រង់ដែលតាំងយើងឲ្យខ្ពស់ជាងអស់ទាំងសាសដែលធ្វើជាក្បាលមិនមែនជាកន្ទុយឡើយអ្នករាល់គ្នាយើងគួរជឿថាព្រះនឹងធ្វើបែបនេះមែនទេពេលមើលប្រវត្តិសាស្ត្រព្រះវិហារយើងនោះអាចឃើញថាពីដើមតូចទៀតប៉ុន្តែរហូតមកដល់សព្វថ្ងៃបានធំឡើងប៉ុណ្ណាមែនទេការរីកចម្រើនរបស់ព្រះវិហារយើងនឹងមិននៅត្រឹមដូចថ្ងៃនេះទេតែនឹងរីកចម្រើនអស់កលដូចដែលព្រះបានសន្យាដោយទន្ទឹងចាំអនាគតដែលបានសន្យាសូមយើងតែងតែរក្សាព្រះបន្ទូលប្រព្រឹត្តតាមព្រះបន្ទូលដោយអស់សប្បាយក្នុងព្រះបន្ទូលហើយចាត់ទុកព្រះបន្ទូលព្រះថាមានតម្លៃជាងមាសសុទ្ធខ្ញុំសង្ឃឹមថាសមាជិកគ្រួសារស៊ីយ៉ូនរបស់យើងទាំងអស់មិនត្រឹមតែរីករាយនឹងការទទួលបានព្រះពរដែលព្រះបានសន្យាប៉ុណ្ណោះនោះទេប៉ុន្តែក៏នឹងធ្វើកិច្ចការដែលតម្រូវក្នុងការទទួលព្រះពរទាំងនោះផងដែរដោយសង្ឃឹមថាអ្នករាល់គ្នាបានទទួលព្រះគុណជាច្រើនខ្ញុំសូមបញ្ចប់ការអធិប្បាយត្រឹមតែប៉ុណ្ណេះអរគុណច្រើន